ແລະວ່າຍັງຄືສະດາຍສຽນຸວ່າປ້ອມຂ້າຍເຈົ້າຕາປ້າປະປົນຍួនກາຫນາຄືຫັນຫາຍເປັນນັ້ນວ່າຂ້ອມນៅຕາທາສໍາລັງຊີບາຕຶກຈິດລູກມໍມຸດເຈົ້າອົກກະສາບແນ່ລະໃດໃຫ້ມີສັດຈະທໍຕາບັນຕິດໂຕລູກຊ្បາຈະໂຕບານຊງາຍສດາຍແລະລູກບານບັນດາຍឲ្យສັດຕຣູມີເລັກຈານເພິກສໍາລັບຢູ່ມາວີປະຫາລູກປີເລື່ອງຖောက်ທຽບວ່າ ឥឡូវគណៈបក្សសង្គ្រោះជាតិក៏បំបានលិចលង់បាត់ទៅដោយសារច្បាប់កែប្រែថ្មីរបស់ពួកអនុរៈមេដឹកនាំគណៈបកប្រជាជននោះទេដោយសារអ្វីគឺដោយសារតែពលីកម្មរបស់លោកសំរងស៊ីបាទដូច្នេះគួរតែអរគុណលោកដែលធ្វើពលីកម្មដើម្បីគណៈបកមិនមានអ្នកស្ដាប់ខ្លះបាន និយាយលោកឧថាខ្ញុំឥឡូវនេះមិនវាប្រហារលោកសំរងស៊ីដោយមុនទេហើយខ្ញុំផ្លាស់ប្ដូរជំហរមកពីអ្វីបាទខ្ញុំក៏ប្រាប់ថាខ្ញុំឥតផ្លាស់ប្ដូរស្អីទេព្រោះខ្ញុំមិនដែលស្អប់សំរងស៊ីដោយផ្ទាល់គ្រាន់តែមិនពេញចិត្តមិនចូលចិត្តនយោបាយនិយមចិនរបស់លោកហើយក៏មិនចូលចិត្តភាពខ្វះសច្ចៈនិយាយម្យ៉ាងធ្វើម្យ៉ាងរបស់មេដឹកនាំ គណៈបកប្រឆាំងដែលឥឡូវជាអតីតហើយនោះផងដែរបើជំហរបែបនេះលោកធ្វើទៅបានប្រកបជោគជ័យគឺកលិចកលិចនិយាយចេះធ្វើចុះនោះខ្ញុំមិនថាទេបើបានជោគជ័យនោះតែព្រឹត្តិកម្មទាំងអស់នេះរបស់លោកសំរងស៊ីបាននាំខ្លួនលោកមកដល់របបនយោបាយបច្ចុប្បន្ននេះគឺបរាជ័យចាញ់កលអាខ្វាំងទាំងស្រុងបាទម្សិលមិញក្នុងនាទីពីនេះពីនោះ នេះដែរខ្ញុំបានជម្រាបថាក្នុងអាណត្តិទី6នេះយួនវាមានគម្រោងបាទវាមានគម្រោងនឹងរំលាយគណៈបកសង្គ្រោះជាតិចោលក្រោមការយល់ស្របរបស់មេគណៈបកសង្គ្រោះជាតិដោយមានសមាជិកក្នុងក្បាលម៉ាស៊ីនគណៈបកនេះចាប់ដើមចេញពីគណៈបកទទួលរួមជាមួយនឹងគណៈបកមូលដ្ឋានបណ្ដាបណ្ដាហើយបាទព័ត៌មាននេះខ្ញុំបានមកពីអ្នកយោការ กิริยกรรมอีกจังដែលក៏ជាកំហុសរបស់ខ្ញុំត្រង់ដែលមិនបានទៀនទាយកភ័ស្តុតាងឬឧទាហរណ៍ត្រង់ណាមកបញ្ជាក់អំណះអំណាងទាំងអស់នេះបាទអង្គដែលថាវើតើអើជាតថាថាមេកើតបាទវាជាការពិតដែលយួននៅពីក្រោយខ្នងអខ្វាងវាចង់ផ្ដួលគណៈបកសង្គ្រោះជាតិព្រោះគណៈបកសង្គ្រោះជាតិជាឆ្អឹងដែលពាំងបំពង់ករបស់វាជាបកដែលមានលទ្ធភាពអាច មកជំនួសគណៈបកប្រជាជនរបស់ពួកវាបានតែមិនប្រកាសថាពួកវានឹងធ្វើបានសម្រេចឬក៏អនុទេក្នុងការរំលាយគណៈបកមួយនេះមេដឹកនាំសង្គ្រោះជាតិបច្ចុប្បន្នយើងក៏ឃើញហើយថាមាននៅសល់លោកកឹមសុខាដែលលោកក៏បានត្រូវលាបពណ៌ផងលោកធ្វើខ្លួនឯងផងបាទធ្វើឲ្យមាន អ្នកគ្រប់គ្រងគឺខ្មែរយើងនៅក្រៅប្រទេសក្នុងប្រទេសខ្លះគេសង្ស័យមិនសូវទុកចិត្តយ៉ាងណាក៏ដោយយើងពិបាកនឹងរកមេដឹកនាំឲ្យបានល្អគ្រប់ជ្រុងជ្រោយនោះណាបាទអ្នកខ្លះល្អដឹកនាំអ្នកខ្លះក៏ល្អតែពូកែនិយាយអ្នកខ្លះខូចរឿងលុយកាក់អ្នកខ្លះរឿងស្រីញីរឿងពុករលួយអ្នកខ្លះកំសា ធ្វើបើទាំងអស់នេះມັນក្បត់ជាតិມັນលក់ខ្លួនឲ្យយួនມັນមិនមែនជាកញ្ចេះយួនបាទរកឲ្យមានគ្រប់សັບល្អល្អគ្រប់សັບតែម្នាក់ហ្នឹងវាមិនបានគ្រាន់តែថាសត្រូវរបស់សង្គ្រោះជាតិវារោគផ្លូវបង្ខូចឈ្មោះពួកមេដឹកនាំស្រេចទៅហើយដូច្នេះវានឹងតាមរិះគន់លៀបពណ៌គឺផ្សព្វផ្សាយព័ត៌មានខុសខ្លះត្រូវខ្លះហ្នឹងមិនឈប់ឈរទេ សម្រាប់បងប្អូនខ្មែរដែលចង់បានការផ្លាស់ប្ដូរដកពួកអាខ្វាងចេញពីអំណាចទប់ទល់មិនឲ្យយួនលេបប្របាក់ស្រុកខ្មែរយើងបានបាទពោះថ្លាន់លេបក្តាន់នោះហើយនឹងប្រាថ្នាចង់ដាក់ជំនួសដល់ក្រុមខ្មែរដែលមានបន្តនយោបាយនិងទឹកចិត្តស្អាតស្អំចង់ធ្វើកម្ពុជាឲ្យក្លាយជារបស់ប្រជាពលរដ្ឋខ្មែរពិតប្រាកដ បងប្អូនចាំបាច់ត្រូវតែបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិគ្រប់គ្រងគណៈបកសង្គ្រោះជាតិព្រោះបងប្អូនគ្មានជម្រើសអ្វីក្រៅពីគណៈបកសង្គ្រោះជាតិបើមានគេនិយាយច្រើនមកណាស់ថា
បើមេដឹកនាំគណៈបកសង្គ្រោះជាតិមិនល្អគេក៏នៅមានឱកាសផ្លាស់ប្ដូរបានដែរក្នុងការបោះឆ្នោតក្រោយៗទៅទៀតព្រោះពួកនេះមិនមែនជាអតីតឃាតករមិនមែនជាអតីតខ្មែរក្រហមដោយពួកអមេដឹកនាំគណៈបកប្រជាជនកម្ពុជាសព្វថ្ងៃនេះស្អីក៏ដោយសូមឲ្យរួបរួមគ្នាសិនកុំចាត់សត្រូវរបស់ជាតិឲ្យអស់ជាមុនសិន រួចសឹមមកដោះស្រាយបញ្ហាផ្ទៃក្នុងរបស់យើងក្រោយយកស្រុកបានមកវិញហើយបាទមានគេនិយាយថាយើងទាំងឡាយដែលប្រឆាំងនឹងពួកកញ្ចេះយួនជាពួកប្រកាន់ពូជសាសន៍ជារ៉ាស៊ីស្តហើយវាថាទៅចុះបាទកុំចាំទៅតែកម្ពុជាខ្លាយទៅជារបស់យួនអស់ទៅហើយទើបនាំគ្នាយំមិនចេញមកជេរវានោះវាអត់ប្រយោជន៍ហើយពេលនោះ ដូច្នេះសូមបងប្អូនខ្មែរទាំងអស់ជាពិសេសបងប្អូនខ្មែរក្នុងស្រុកមើលការពិតឲ្យឃើញកុំឲ្យឆាកល្ខោនដល់ពួកវាបានតបតែងនៅស្រុកខ្មែរសប្តាហ៍នេះបិទបាំងរូបភាពពិតរបស់កម្ពុជាសូមទាំងអស់គ្នាទាំងបងប្អូនដែលភុងខ្លួនចូលទៅក្នុងគណៈបកប្រជាជនកម្ពុជាទៅហើយសូមឲ្យជួយសង្គ្រោះជាតិឲ្យឈ្នះប្រកបណាពួកអាខ្វាងវានឹងមិនព្រមចុះចេញពីអំណាចនោះទេ តែបើខ្មែរទាំងអស់គ្នាក្រោកឡើងបណ្ដឹងវាវាក៏នឹងត្រូវតែបង្ខំចិត្តចុះចេញបាទសព្វថ្ងៃវាកំពុងពង្រឹងជើងព្រួលបង្កើនវិធានការគ្រប់បែបយ៉ាងដើម្បីទប់ស្កាត់មិនឲ្យស្ថានភាពខែកកដាពី2013កើតឡើងម្ដងទៀតស្រុកខ្មែរនៅអាចផ្លាស់ប្ដូរនៅអាចទាញត្រឡប់មកជាប្រទេសនីតិរដ្ឋបាននៅឡើយទេអ្វីដែលខុសយើងនៅអាច ធ្វើឲ្យវាត្រូវវិញបាននៅឡើយមិនថាភាពក្រីក្រតោកយ៉ារបស់ប្រជារាស្ត្រមិនថាភាពខ្វះសណ្ដាប់ធ្នាប់ក្នុងសង្គមភាពអិច្ចបាប់ទម្លាប់នៅក្នុងជីវិតប្រចាំថ្ងៃមិនថាភាពពុករលួយពីលើដល់ក្រោមមិនថាអភិបាលកិច្ចដល់ខ្វះទំនួលខុសត្រូវរបស់មន្ត្រីគ្រប់គ្រងគ្រប់ជាន់ថ្នាក់អនុលោកនាងមានស្ដាប់ជាទីគោរពប្រាប់អាន អ្នកស្រីណារីលឹមភេរជាសពលោកបងធឿនរតនានៅមែលប៊នរដ្ឋវីកតូរីយ៉ាប្រទេសអូស្ត្រាលីទៅតែនឹងបានទូរស័ព្ទមកប្រាប់ខ្ញុំថាអ្នកស្រីនឹងរៀបចំធ្វើកិច្ចស្វាគមន៍មេដឹកនាំគណៈបក្សសង្គ្រោះជាតិនៅថ្ងៃចូលឆ្នាំខ្មែរខាងមុខនេះគឺនៅថ្ងៃសុក្រទី14មេសាអ្នកស្រីមានប្រសាសន៍ប្រកាសជម្រាបបងប្អូនខ្មែរនៅមែលប៊នហើយទីដទៃទៀត ដូច្នេះបាទគណៈបក្សសង្គ្រោះជាតិរដ្ឋវីកតូរីយ៉ាអូស្ត្រាលីកម្មវិធីស្វាគមន៍ប្រធាននិងអនុប្រធានគណៈបក្សសង្គ្រោះជាតិក្នុងឱកាសចូលឆ្នាំថ្មីនេះយើងខ្ញុំគណៈកម្មការទីការក្រុមការងារគណៈបក្សសង្គ្រោះជាតិរដ្ឋវីកតូរីយ៉ាមានកិត្តិយសសូមគោរពអញ្ជើញលោកលោកស្រីបងប្អូនជនរួមជាតិ ចូលរួมក្នុងកម្មវិធីទទួលស្វាគមន៍ប្រធាននិងអនុប្រធានគណៈបក្សសង្គ្រោះជាតិលោកគឹមសុខានិងលោកអេងឆៃអៀងនៅថ្ងៃសុក្រទី14ខែមេសាឆ្នាំ1974នៅម៉ាស៊ីនរេស្តូរ៉ង់ នៅវេលាថ្ងៃសុក្រដែរខ្ញុំមកមួយដល់ម៉ោង3នៅវត្តពុទ្ធរៀងសីខ្លាក់រ៉ូតស្វីងវ៉ាសាលបាទលោកប្រធានកឹមសុខានិងអនុប្រធានអេងឆៃអៀងដែលក៏មិនដឹងថាតំណែងអនុប្រធាននេះនឹងត្រូវរបូតទៅឬក៏អត់នោះទេព្រោះអាយៈមុខស្អុយសម្ដេចកាឡាផោមខេងវាមិនព្រមទទួលស្គាល់អនុប្រធានបាទវាថាខុសលក្ខន្តិកៈអីផងវានឹងតែ វារួមទទួលលោកកឹមសុខាអានេះក៏ជារឿងដែលគួរឲ្យយើងកត់សម្គាល់ដែរថាតើជាល្បិចកលអ្វីរបស់វាដែលវាធ្វើឡើងដើម្បីឲ្យខ្មែរយើងមានការភ័ន្តច្រឡំមានការសង្ស័យទៅលើរូបលោកកឹមសុខាយ៉ាងណាក៏ដោយកឹមសុខានៅតែជាខ្មែរម្នាក់ដែលមិនមែនយួនបាទអាចនឹងជួចិត្តក្មេងស្រីក្មេងកាត់សក់អីអញ្ចឹងអានឹងរឿងធម្មតាទេរឿងផ្ទាល់ខ្លួន បាទលោកមេដឹកនាំគណៈបក្សសង្គ្រោះជាតិទាំងពីរនាក់នឹងអញ្ជើញមកប្រទេសអូស្ត្រាលីយ៉ាងកញ្ឆក់កណ្ដៀតជាទីបំផុតគឺនឹងមកដល់អូស្ត្រាលីនៅថ្ងៃប្រហ័ស
hãy chuộc sầm nét sầm náo cho mũi bong phổ ôn khám ai nào thay sốc chùm luôn bí lơ cứ đầm bông nào vật bút thật ràng xây at Springvale South chạp bì mau mũi đầm mau bê rồi xíu hãy mà đoàn tiết nào phát tà kia rư phô chân y thán mạ xím bì mau rầm bì giúp rồi hô đào à triệt ngày sốc nâng ba chấm chùm riêp tha cần chọc cần điết bro mạo đào ngày bảo hoa ថ្ងៃសុកជួបនឹងបងប្អូនខ្មែរសូមការជួយគ្រប់គ្រងហើយក៏ប្រញាប់ឡើងយន្តហោះត្រឡប់ទៅវិញនៅថ្ងៃសៅរ៍មិនដឹងថាណាទេទៅស្រុកខ្មែរនោះបាទយ៉ាងណាក៏ដោយបាទលោកអ្នកនាងដែលប្រាថ្នាចង់បានការផ្លាស់ប្ដូរពីរបបចាស់គំរិលដែលលោកហុងលឹមបានដាក់ឈ្មោះឲ្យថារបបដេរីឆានោះសូមអញ្ជើញបាទសូមអញ្ជើញលោកអ្នកនាងទៅចូលរួមការជួបប្រស្រ័យទាំងពីរលើកឲ្យបានច្រើនជាពលឹក ត្រៀមសុភោសែកបាទទៅចូលវិភាគទានជួយទ្រទ្រង់អ្នកនៅជួរមុខទាំងអស់នេះផងបាទលេខទូរស័ព្ទរបស់លោកស្រីម៉ាដាមធឿនរតនាគឺខាន់ត្រីកូដអូស្ត្រាលីបូក 61 ទូរស័ព្ទលេខ403330 3830 ម្ដងទៀត 4316 3830 6936ឥឡូវនេះយើងមានស្ដាប់ជាទីគោរពប្រាប់អានខ្ញុំមានរឿងមួយទៀតដែលចង់ជម្រាបលោកអ្នកនាងពាក់ព័ន្ធនឹងអ្នកស្រីប៊ូរចនានិងកូនកូនដែលសប្ដាហ្នឹងថ្នាក់នៅក្រុងបាងកកនៅឡើយបាទខ្ញុំបានជួបនិយាយតាមទូរស័ព្
ียบธาตั้งออกเนี่ยคือในสายบูรจนาหนึ่งโกนโกนตั้งปรำสกสบายเฉตกำปุงเรียนเพศาอังกฤษคณะดารองจำไงทั่วดำนาเต่าเมลเบิร์นประเทศออสเตรเลียนุ่งดาวสมาคมขมายนรัฐวิกตอเรียบันช่วยอปธรรมเจียพิเศษคือกรัวสาโลกลิมซัวได้เจเนะทูเทียนในประเทศออสเตรเลียไม่รู้หนึ่งในสายนารีลิมหายกรัวสาโลกดำนางเรียหงลิมรวมแต่งขมายขมายจิจราเทียดในสมาคมขมายบ่าไงกำนัดเป็นตันดังเต้แต่ประกอบจีหนึ่งบานเต้าประเทศออสเตรเลียโดยเจ็ดปองตั้งแต่ปีเอ่ยมาเรื่องระบอบในสไลบูราชนาบักยมจุมเรียธากัวเอาอันนัดครั้งนะรุ่นเนี้ยก่อนหนึ่งท้าเจการีเย่เป็นออสกได้บ้านเนียงบานเต้าประปรับได้ได้เจียวิระบรอระบอบขมายอ้อมุ่ยชีวิตเต้าบังคับเจ็ดรถเจ้าสระดักโกนกันเดียดเดรอเพราะถ้าเราสกขมายปุ่มบ้านเอาให้สมาร์ทได้สกสารหนังสวัสดิพิบรวมแต่งขมิ้นตีปึ้งซอกแต่มดองพ้องมากราบไปนี่เนี่ยใส่บูรจนาก็เต้าเนี่ยได้จรณานิชเนียนี่หรือเหมือนปิงเจ็ดอย่างนานุเรียบป่อตอนแต่เมื่อเลงสกอลบ่าบ้านเขมบ้านลืมมากรุบสับคือเกี่ยวกับการเจตแต่ประดิษฐ์ตายตามแต่นึกเคยเป็ดคลาเหมือนเป็ดคลาสับสกายนี้จีสมัยระบบเฟกนิวบาดูชนะสมสดับไปเจียมกลางตุกมาข้างแบกยำสมเอามวยคือเนี่ยใส่บูราชนาหนึ่งโกนโกนบานเจงปีประเทศที่ปีคือสกสิมตัดดอลตรายประเทศที่ใบคือออสเตรเลียบานฉับฉับขมุกហើយក៏សូមឲ្យចាប់ដើមអនាគតថ្មីសម្រាប់កូនកូនទាំង5ក្នុងឱកាសបុណ្យចូលឆ្នាំរកានេះបាទខ្ញុំសូមជូនពរបាទសូមជូនពរអឡូននាងមានស្ដាប់ជាទីគ្រប់ប្រាប់អានភាសាខ្មែរយើងនិយាយមួយម៉ាត់មួយម៉ាត់មើលឃើញរូបភាពច្បាស់ទេនិយាយបង្ខូចគេថាបង្កាច់គឺកាច់ឲ្យប្រកាច់តែម្ដងឬក៏ថាចាក់រុកគឺចាក់ផងរុកផងអ្នកដែលត្រូវចាក់រុកនឹងធ្លុះធ្លាយលែងទៅជាមនុស្សម្នាអស់ខ្មែរយើងសាហាវខ្លាំងណាស់បាទកាន់តែធ្វើស្រែគេថាវាសម្រុកដែរឥឡូវឮអ្នកណានិយាយអក្រក់ពីអ្នកណាកុំឲ្យឆាប់ជឿពេកបាទបាទនៅស្រុកសៀមក្នុងប្រមាណឆ្នាំមកនេះគឺ
miền phụ áo cửa hôm mà nó hãy trong chùm nào áo cửa hôm đã phụ mê mê mùi chùm nuôn cứ chìa phụ ảnh đích công mì ní ảnh đích ní xét xa cơ vật chìa lại thăm mà sát đã bàn rất chôl prey khăn hồ ca thị hiên thuê ca bóng krap xâm lập rong kiêu nó ngay tì bà mùi tà lá mà bàn bà mùn rồi chất xa bà mùi hai nâng phụ trô phông ảnh đích ní dựa rất mần trái thắc xín chín là vắt đã sắp rì chìa ní dũng ក៏មានពួកដែលបានភៀសខ្លួនទៅនៅតាមប្រទេសផ្សេងៗក្រោយការធ្វើរដ្ឋប្រហាររបស់ពួកឧត្តមសេនីយ៍យោធាទម្លាក់រដ្ឋាភិបាលអេសរ៉ៃយីងឡាក់ប្អូនរបស់លោកថាក់សិននឹងកាលពីខែអូសភាឆ្នាំ2014បាទខ្លះក៏ភៀសខ្លួនមកកម្ពុជាខ្លះទៅភូមាខ្លះទៅឡាវហើយក៏យួន ហើយមួយចំនួនទៀតក៏មកLA សហរដ្ឋអាមេរិកឬក៏ទៅអឺរ៉ុបទៅស៊ុយអែតទៅអីនឹងបាទសៀមទៅច្រើនណារត់ទៅបាទពួកមេមេឲ្យក្រហមមួយចំនួនក៏ត្រូវចាប់ដាក់គុកដែលតាមភាសារបស់ពួកយោធាគេថាយកទៅបដូរទស្សនៈវិស័យសៀមថាបដូរទស្សនៈគតិខ្លះក៏ត្រូវសម្រាប់ចោលធម្មតា បាទខ្លះដោយរៀងចាលខាងពេកក៏ស្បត់ស្បាយឈប់ធ្វើនយោបាយឈប់ប្រឆាំងនឹងពួករបស់លោកប្រយុទ្ធចន្ទអូឆានិងប្រវិតវង្សសុវណ្ណនៅសល់មួយចំនួនបាទមួយចំនួនតូចបន្តជារដ្ឋាភិបាលបច្ចុប្បន្នហើយនឹងបអាក្រាតពួករាជវង្សជាពិសេសព្រះមហាក្សត្រអង្គបច្ចុប្បន្ននេះមានម្នាក់ដែលខ្ញុំ ត្រាប់បានលើកយកឈ្មោះមកជម្រាបច្រើនដងហើយហើយដល់កំពុងតែពួនៅស្រុកឡាវគឺនៅម្ដុំជេដែនឡាវនិងយួនម្នាក់នេះឈ្មោះកូទីជាមនុស្សដែលចាត់ទុកថាសាហាវ៉ាមាត់អាក្រក់ជាទីបំផុតខ្ញុំថាខ្ញុំនឹងជេខ្លាំងហើយតែប្រៀបធៀបជាមួយនឹងម្នាក់នេះអត់បានទេមិនបានមកចំណិតវាទេក្រៅពីនេះ គូទីក៏មានខ្សែរយៈពីខាងក្នុងរដ្ឋាភិបាលនិងព្រះបរមរាជវាំងនោះផងអាចយករឿងផ្ទៃក្នុងរបស់សៀមមកបោះអាក្រាតជេយ៉ាងអិតសំចៃនិងអិតកោតក្រែងទោះតិចតួចឡើយគូទីបានយករូបស្រាតរួមរៈរបស់ស្ដេចព្រះរាមទី10សប្ដាហ៍ហ្នឹងមកផ្សព្វផ្សាយនៅលើប្រព័ន្ធលីងឬឡាញខាងអាញាធរកំពុងតែតាមដានបាទតាមចាប់ដោយបានប្រកាសជូនរង្វាន់នាំចាប់ ជាប្រាក់រឹបលៀនបាទបាទថ្មីថ្មីនេះខាងអាញាធរបានចូលទៅឆែកឆេរផ្ទះរបស់កូទីនៅបង្កកនៅជាក្រុងបង្កកប្រមូលបានអាវុធសង្គ្រាមជាច្រើនហើយកូទីក៏តែងតែអំពាវនាវឲ្យប្រជាជនសៀមក្រោកឡើងតស៊ូអាវុធបំបែកប្រទេសថៃទៅជារដ្ឋអិស្រាអែករាជ្យហើយបង្កើតជាសហបិណ្ឌរដ្ឋបាទឆប់ហៅ ព្រះរាជាណាចក្រគេហៅទៅជាសហបិណ្ឌរដ្ឋបរិនេះហ៊ានផ្កើនឲ្យអំណាចរដ្ឋាភិបាលនិងអំណាចវាំងយ៉ាងឥតញញើតមាត់គេបន្តហែកហួររាជវង្សចក្រីថាជាពួកលាក់ពុតជាបិសាចនៅពីក្រោយភាពជាស្ដេចចិត្តធម៌បរិនេះហ៊ានជេរប្រមាថរហូតដល់មាតារបស់ស្ដេចព្រះរាមទី9ដែលបានសោយទិវង្គតទៅហើយនោះ ចៅព្រះអង្គថាជាអ្នកផលិតអេរ៉ូអ៊ីននៅឯដំណាក់ដោយទុងក្នុងខេត្តឈៀងរាយបាទទាំងដែលមានផោះតាងអ្វីក្រៅតែពីរឿងដែលព្រះនាងជាមេដាមេម៉ាយរបស់ព្រះរាមទី8និងទី9ធ្លាប់រស់នៅឯប្រទេសស្វីសបាទនៅលូសានហើយព្រះនាងក៏ធ្លាប់មានសង្សារកាលតែប្តីសុគតទៅព្រះនាងមានសង្សារជាជនជាតិស្វីសដែលជាឈ្មួញ ជួញដូរស្នាមមកហ្វីនសម្រាប់ប្រើប្រាស់តាមមន្ទីរពេទ្យនានាគូទីបានព្យាយាមបំបះបំបាវមនុស្សសៀមឲ្យស្អប់ពួករាជវង្សបាទគេជំរុញឲ្យក្រោកឡើងផ្ដួលរបបស្ដេចតែយើងឃើញថានេះគឺជាសេចក្តីព្យាយាមដែលរកក្តីសង្ឃឹមពំបានគ្មានផ្លូវសម្រាប់ជោគជ័យបានទេបើគូទីមិនត្រូវគេសម្លាប់ចោលឬក៏ត្រូវចាប់ដាក់គុកមុនទេនោះ ក៏នៅតែមិនមានហេតុផលគ្រប់គ្រាន់ឲ្យសៀមគេធ្វើតាមដោយចូលរួមក្នុងចលនាផ្ដួលរំលំស្ដេចរបស់ខ្លួននោះឡើយ
ដែលគួរឲ្យភ្ញាក់ផ្អើលបាទគួរឲ្យប្លែកបន្តិចគឺមានអ្នកតាមស្ដាប់ YouTube របស់កូទីនិងប៉ាពួររាប់សែនអ្នកថ្ងៃមួយថ្ងៃហើយក៏មានអ្នកផ្ញើលុយកាក់មកជួយឧបត្ថម្ភក្រុមរបស់កូទីឥតដាច់ដែរខ្ញុំបានប្រាប់អ្នកដែលតាមដានចលនាប្រឆាំងរដ្ឋនិងរាជអំណាចនៅស្រុកសៀមថាការនេះទៅមិនរួចទេទី 1ធ្វើបាពួកកូនកូនរបស់ស្ដេចសៀមពំបានធ្វើខ្លួនជាទីស្រឡាញ់ជាទីគោរពរបស់ប្រជាជនដោយព្រះបិតាព្រះរៀមទី9ដែលទ្រង់ជាស្ដេចដែលនៅគ្រងរាជវែងជាងគេស្ទើរថាក្នុងពិភពលោកគឺព្រះអង្គនៅជាស្ដេចនឹងដល់ទៅ70ឆ្នាំទើបតែនឹងប្រងសុគតទៅកាលពីឆ្នាំទៅមិញនេះហើយមនុស្សសៀមទាំង ស្រឡាញ់ទាំងគោរពព្រះអង្គខ្លាំងខ្លាណាស់ណាទោះជាកូនកូនរបស់ស្ដេចមិនជាមនុស្សល្អតែពួកគេក៏មិនមែនជាបិសាចកាចសាហាវស៊ីសាច់ហត់ឈាមធ្វើស្រែលើខ្នងរាសនោះក៏ទេដែរអាចនឹងយកប្រៀបលើរាសខ្លះគឺពួកគេមានទ្រព្យសម្បត្តិមហាសាលបាទទាំងនេះទៅហាមគេមិនបានតែពួកគេពំបានយកមកចែកឲ្យរាសចាយវាផងទេ ដូចជាព្រះរៀមទី10នឹងព្រះអង្គជាមនុស្សពីសញ្ជាតិបាទសពថ្ងៃនេះជាស្ដេចរបស់សៀមហើយជាពលរដ្ឋអាល្លឺម៉ង់អញ្ចឹងទៅក៏ទៅមកទៅមកមានកប៉ាល់ហោះនឹងទិញថ្មីមកទៀតហើយប្រមាណប៉ុនលានកប៉ាល់ហោះធំៗនោះជាចិត្តបរព្រះអង្គជាចិត្តបើកបរយន្តហោះដែលខ្លួនឯងហើយទៅមកម្ដងម្ដងអស់5ដងជាប្រមាណនេះក៏ទៅទៀតដែរមកវិញម្សិលមួយថ្ងៃទៅទៅទៀត ប្រសិទ្ធស្រីបានលោកនៅឯណោះច្រើនដែរហើយទី2ហេតុផលទី2បាទប្រទេសថៃអាចនឹងមិនមែនជាឋានសួគ៌នៅឋានកណ្ដាលតែក៏ចាត់ទុកថាមានច្បាប់ទម្លាប់ហើយប្រជាពលរដ្ឋសៀមគឺភាគច្រើនក៏រស់នៅដោយសេចក្តីសុខសាន្តសាន្តដូច្នេះគ្មានហេតុផលដែលពួកគេនឹងបះបោរផ្ដួលរំលំស្ដេចអីនោះទេមិនមែនដូចបារាំងដែលដួលរំលំលូយីសេម៉ាំពីពួក ស្ដេចនឹងគេតម្លើងពន់បាទធ្វើបាបហើយនៅសៀមអត់មានទេសូមជម្រាបតាមនៅលើបញ្ជីរបាយការណ៍អំពីសេចក្តីសុខរបស់ប្រជាពលរដ្ឋនៅប្រទេសនានាក្នុងពិភពលោកឆ្នាំ 2017 នឹងសៀមជាប់លំដាប់ថ្នាក់ទី32បាទចាញ់បារាំងតែមកខ្ទង់ទេគឺបារាំងជាប់លំដាប់ថ្នាក់លេខ 31 តែសៀមក៏ ប្រសើរជាងប្រទេសដែលយើងស្គាល់ហើយនឹកស្មានថាប្រជាពលរដ្ឋគេសុខសប្បាយសម្បើមណាស់នោះដូចជាប្រទេសម៉ាឡេស៊ីជាប់លេខ 42 អ៊ីតាលី 48 ប្រទេសជប៉ុនបានលេខ 51 នោះកូរ៉េខាងត្បូងលេខ 56 មហាអំណាចចិនប្រជាពលរដ្ឋរស់នៅដោយក្តីទុកវេទនារស់ជាប់លេខ 79 យួនលេខ 94 បាទភូមា លេខ 114 ប្រទេសឥណ្ឌាដែលសប្តាហ៍ក្រោយទៅជាមហាអំណាចសេដ្ឋកិច្ចមួយទៀតជាប់លេខ 122 រីឯកម្ពុជាយើងលេខ 129 បាទជិតពូចគេនោះដូច្នេះគ្មានហេតុផលអ្វីដែលប្រជាជនសៀមនឹងស្ដាប់ពាក្យញុះញង់របស់កូទីឡើយតែអាចឈួតនេះវាស្រែកអំពាវនាវរាល់ថ្ងៃឲ្យប្រជាពលរដ្ឋសៀមសន្សំអាវុធកំភ្លើងនៅតាមខេត្តនានាដើម្បីផ្ដាច់ខេត្ត បាទមានបានស្អីក៏សន្សំប្រេងសាំងបាទដាក់ដបទុកដុតស្រុកសៀមបង្កចលាចលពេញទីឡើងបាទមានរឿងកំ្លែងមួយគឺលោកឧត្តមសេនីយ៍ប្រយុទ្ធច័ន្ទអូឆានាយករដ្ឋមន្ត្រីសៀមដែលកូទីស្អប់ជាទីបំផុតដោយខ្មែរភាគច្រើនស្អប់អាខ្វាងហើយដែលអាកូទីនេះវាហៅលោកប្រយុទ្ធថាអាប្រក្រីវ ព្រោះពេលលោកនិយាយជាមួយនឹងអ្នកកសែតឬស្អីនឹងលោកតែងតែញាក់ញញើមព្រឺព្រឺធ្វើមុខធ្វើមាត់មកមិចភ្នែកដូចប្រក្រីវចិនអញ្ចឹងបាទលោកនាយរដ្ឋមន្ត្រីសៀមចូលចិត្តចេញមកហាត់ប្រាណដល់ការរំអាអេរ៉ូប៊ិកបាទអេរ៉ូប៊ិកតាមសម្លេងភ្លេងនៅវាលក្បែរទីស្តីការនាយរដ្ឋមន្ត្រីនាទីក្រុងបាងកកបាទហើយថ្ងៃមួយអាកូទីវាបាននិយាយដាក់ YouTube និយាយនៅក្នុងคลิปរបស់វាថាប្រក្រីវឯងប្រយ័ត្នលោតកញ្ឆិតលាត់កញ្ឆេងខ្លាំងពេកប្រយ័ត្នត្រូវក្រាប់ស្នៃប័រវាត្រៀមអ្នកបាញ់ស្នៃប័រចាំបាញ់ហើយ
Tăng bị ngài nô mau, lô prayut chan ô cha gò chốc chênh tờ râm ngang krau và su tờ hạt prán ở khnông bần túc. Hạt prán tì sđe ca ni dọa râm bần trey, hàng khnông nô vinh. Đã nẹ kè sai kì xua lô tha mách bàn chìa mình khơi nô chênh tờ hạt prán ở khang krau, chè mùi nâng nẹ sọc đôi môn môn tiết. Lô prayut kè chlai ta ô, ạc kà khai ni vật kè đau na. Hạt prán khnông bần túc mà xin tờ chia sru khuôn chiêng. บาดอโลนีเนียงมีนสดับจิตติกรุบรับอ่านថ្ងៃនេះខ្ញុំបានទទួលសម្បត្តិមួយចំនួនពីបងប្អូនកូនចៅបាទពីលោកនេនៀងមិត្តអ្នកស្ដាប់ដល់ជាទីគោរពបាទម្ចាស់នារីរ៉េតស៊ីសវ័តយើងហៅថាម្ចាស់ស៊ីសវ័តនារីរ៉េតនៅប្រុកលីនញូវយ៉កព្រះអង្គក៏បានប្រទានប្រាក់ ជួយគ្រប់គ្រងវិទ្យុយើងមកពេទ្យដុល្លារជាប្រចាំខែនេះបាទសូមអរប្រគុណអរគុណយ៉ាងខ្លាំងដែលជួយវិទ្យុយើងអេតភ្លិកនោះសូមអរគុណសម្បត់មួយទៀតពីអ្នកស្រីស៊ីថនឈួនបាទអ្នកស្រីនៅសាន់តាអាណារដ្ឋកាលីហ្វ័រនីយានេះស្រីពំបានសរសេរអីទេនៅក្នុងនឹងមានតែឆែកមួយរយដុល្លារ ប្រធានដើម្បីវិទ្យុខ្មែរពិភពលោកបាទសូមអរគុណអូមានក្រៅពីនេះនៅមានចូលខ្ញុំទៅទៅនឹងឃើញបាទ1200ដុល្លារទៀតសម្រាប់World Khmer Foundation បាទអូសូមអរប្រគុណយ៉ាងច្រើនបាទខ្ញុំនឹង ចុះឈ្មោះទៅក្នុងបញ្ជីរបស់យើងបាទដូច្នេះ1200នេះបានស្ដីថា 6หุ่นบ่า6หุ่นบ่าเกริ่นថាពេលនេះយើងបាន166หุ่นហើយហើយមានសមាជិកទាំងអស់110នាក់បាទនៅរងចាំនៅឡើយទេបាទសូមអរគុណអ្នកស្រីជាទីគោរពរាប់អានដែលបានជួយមកនឹងមួយទៀតសម្បត់ពីលោកពីលោកក្មួយហុងខួនសានបាទ សម្បត្តិសេថាជូនចំពោះលោកពូដែលក្តីគោរពខ្ញុំបាទបានទទួលសុភៅហើយបាទសុភៅមើលពេកមកខ្ញុំផ្ញើតាហើយចាំមិនបានផងផ្សារពីកាលទេអរគុណបាទខ្មួយសូមអរគុណលោកពូរីឯលុយ150ដុល្លារនេះសម្រាប់សុភៅ100ដុល្លារ50ដុល្លារទៀតខ្មួយសូមជូនលោកពូព្រោះខ្មួយយល់ច្បាស់ណាស់ អំពីការប្រឹងប្រែងរបស់លោកពូដែលលោកពូបានយកកម្លាំងកាយចិត្តជួយដាស់ស្មារតីកូនខ្មែរព្រមទាំងមេត្តាកម្ពុជាដ៏កំសត់របស់យើងជាកូនខ្មែរនោះផងខ្មួយសូមគោរពឧត្តមគតិដ៏ប្រពៃរបស់លោកពូដែលធ្វើអ្វីៗគឺសម្រាប់ខ្មែរហើយខ្មួយក៏សង្ឃឹមថាកូនខ្មែរនឹងក្រោកឡើងការពារមេត្តាកម្ពុជាកុំឲ្យបាត់បង់ទៅបាន សូមលោកពូជួយប្រទេសតានឹងសេចក្តីសុខនិងមានសុខភាពល្អជានិរន្តរ៍គួរពង្គួរសូមលោកពូអនុគ្រោះក្មួយផងបាទសូមអរគុណលោកក្មួយយ៉ាងខ្លាំងដែលកសាលខ្ញុំហើយជួយវិទ្យុយើងឲ្យមានជីវិតរស់នៅតទៅទៀតបាទសូមអរគុណបាទអរគុណគ្រប់យ៉ាងខ្ញុំក៏មិនដឹងជានិយាយយ៉ាងណាទៀតទេសូមអរគុណបាទជាពិសេសកាលណាមានគេអាប់រីស្យេគេទទួលស្គាល់នៅតម្លៃ ក៏មានតែពេញចិត្តសុខក្នុងចិត្តបាទសុខក្នុងចិត្តបាទសម្បត្តិចុងក្រោយពីលោកបងគឹមមេះកុយរបស់យើងបាទឬក៏លោកបងជាតិហងសាបាទក្នុងសម្បត្តិនឹងមានឆែក200ដុល្លារហើយក៏មានកូនកំណត់កូននោតសរសេរមកថាមកលោកប្អូនសវិទ្ធជាទីរាប់អាន កំពុងតែស្ដាប់វិទ្យុខ្មែរពិភពលោកអារម្មណ៍ខ្ញុំក៏នឹកមកលោកប្អូនបានយល់ថាលោកប្អូនបានជួយសង្គមខ្មែរនិងមេត្តាកម្ពុជាដ៏ច្រើនលើសលប់ដែលធ្វើឲ្យអារម្មណ៍ខ្ញុំកោតសរសើរនិងគោរពចំពោះពលីកម្មរបស់លោកប្អូនដែលសុទ្ធចិត្តនៅសប្ដាហ៍ក្រោយនេះពិធីបុណ្យចូលឆ្នាំគឺឆ្នាំរកាមកដល់ហើយខ្ញុំសូមផ្ញើធនបត្រចំនួន200ដុល្លារមកជូន លោកប្អូនគឺ100ដុល្លារជួយទ្រទ្រង់វិទ្យុយើងនិង100ដុល្លារសម្រាប់លោកប្អូននិងគ្រួសារចូលឆ្នាំថ្មីពីខ្ញុំជាតិហងសាគឹមអ្នកគួយអូអរគុណបងយ៉ាងច្រើនបាទ
ជួយធ្វើការរើសប្តាហ៍ពីរដងពីរថ្ងៃក្នុងមួយសប្តាហ៍អត់ដែលខាតខានហើយនៅជួយប្រាក់ទៀតខ្ញុំក៏មិនដឹងជាសំដែងអំណរគុណយ៉ាងណាទៀតទេសូមអរគុណទាំងអស់គ្នាបាទហើយសូមបងប្អូនទាំងអស់បងប្អូនខ្មែរដែលជួយឬមិនជួយសូមឲ្យជួបតែសេចក្តីសុខសាន្តនៅឆ្នាំថ្មីឆ្នាំរកានេះសង្ឃឹមថាជារកាដែក កັບសម្រាប់ពួកអាមនុស្សចង្រៃជួយទ្រទ្រង់មនុស្សល្អបាទខ្ញុំនៅតែសង្ឃឹមថាអញ្ចឹងអរលោកនាងមេនស្ដាប់ជាទីគោរពរាប់អានពីនេះពីនោះថ្ងៃនេះក៏សូមអេវ៉ាងតែប៉ុណ្ណេះចុះសូមអរគុណ